ផងមកផង អម្ដងទៀតពូបញ្យល់ម្ដងទៀតតប្រភេទដដែលណាប្រភេទគឺជាចំនួន ដែលមានភាគយកនិងភាគបែងខណ្ឌចែកដោយសញ្ញារបបាប្រភេទទើបគេឲ្យឈ្មោះថាប្រភេទណាបន្ទាប់មកប្រភេទតូចជាងឯកតាបន្តិចទៀតក៏នឹងដឹងម្ដងទៀតលឺនៅអញ្ចឹងស្ដាប់ពូពូឧទាហរណ៍ជាក់ស្ដែងមួយទៀតណាពូមានមួយផ្ទាំងនេះទៀតណាមានមួយផ្ទាំងនេះទៀតមើលណាបន្ទាប់មកពូដាក់រូបស្រីស្អាតនៅក្នុងនឹង7ស្រីស្អាតណាអឺស្ងាត់មាត់ណាមើល1 2 ពួតគូសក់គូសក់ មើលណាពូបែងចែករូបនៅក្នុងនឹង 6 អានេះមានដៃម្ខាង2 4 6មកមើលណា តើប្រភេទវាចេញទៅជាយ៉ាងណាមើលម្ដងទៀតណាហើយប្រភេទតូចជាងឯកតាហ្នឹងវាយ៉ាងម៉េចពូមានរូបស្អីស្អាតណា1 2 3 4 5 6 7ណាមាន7ស្រី7នាក់ណាមាន7នាក់អញ្ចឹងនៅក្នុងមួយប្រអប់នេះពូដាក់ស្រីស្អាតបានរហូតទៅដល់7នាក់តោះណា ឧទាហរណ៍ដែលងាយយល់បំផុតហើយស្រួលយល់ជាទីបំផុតដើម្បីឲ្យចេញមកឲ្យស្គាល់ប្រភេទណាអញ្ចឹងមើលក្តារខៀនទាំងអស់គ្នាអាផាមើលក្តារខៀនទីពីនណាក្នុងព្រឹកអប់នេះពូដាក់ស្រីស្អាតបាន7នេះឃើញ7នេះអេអញ្ចឹង1 2 3 4 5 6 7ណាឃើញ7នេះកូនឯងសរសេរលេខ7នៅខាងក្រោម ណាស្ដាប់ឲ្យទាន់មើលទាន់ណាហឹមក្នុងមួយប្រអប់នេះពូដាក់ស្រីស្អាតបាន7នាក់ណាបាន7នាក់អញ្ចឹងលេខ7ពូសរសេរនៅខាងក្រោមតិចថាអត់ដឹងលេខ7នេះចេញមកពីណាណាបានមកពីក្នុងយកស្រីស្អាតពីក្នុងប្រអប់នេះ7នាក់នេះ1 2 3 4 5 6 7មានអ្នកខ្លះមានសក់មានអ្នកខ្លះអត់សក់ មានអ្នកខ្លះមានដៃមានអ្នកខ្លះអត់ដៃណា7អ្នកហ្នឹងគឺនៅក្នុងហ្នឹងតែមួយទេណាអញ្ចឹងពូរាប់មកឃើញ7អ្នកមើលតើណាអញ្ចឹងពូសរសេរលេខ7នៅខាងក្រោមបន្ទាប់មកទៀតពូចាប់ផ្ដើមជ្រើសរើសយកស្រីស្អាត2នាក់ណាម្នាក់មានសក់ម្នាក់អត់សក់មើលតើអញ្ចឹងពូស្រឡាញ់ម្នាក់នេះមួយណា បន្ទាប់មកម្នាក់នេះមានសក់បន្ទាប់មកទៀតពូស្រឡាញ់ម្នាក់នេះទៀតនេះណាពូស្រឡាញ់ម្នាក់នេះទៀតមើលទាន់អញ្ចឹងមានន័យថាពូស្រឡាញ់ពីរនាក់តោះនេះកន្លែងហ្នឹងហឹមស្រីស្អាតក្នុងចំណោម7នាក់នេះគឺលេខ7សរសេរនៅខាងក្រោមបន្ទាប់មកទៀតពូយកស្រីស្អាតចំនួន2នាក់រចនាមើលក្តារខៀនឡើងបំពត់ឡើយណា 1 2ពូយកនារីអត់សក់នេះមួយមានសក់នេះមួយអត់សក់នេះមួយព្រោះពូស្រឡាញ់តែពីរនាក់ហ្នឹងទេអញ្ចឹងពូស្រឡាញ់តែពីរនាក់ពូយកតែពីរនាក់អញ្ចឹងពូសរសេរលេខ2ស្ដាប់ไปទាន់ណាសរសេរលេខ2នៅខាងលើមូលហេតុអីបានពូសរសេរលេខ2ដោយសារតែពូជ្រើសរើសយកមនុស្សស្រីក្នុងចំណោម7នាក់យកតែ2នាក់ទេតោះណា មើលក្តារខៀនមើលក្តារខៀនណាក្នុងចំណោម7នាក់នេះពូស្រឡាញ់តែ2នាក់ទេពូអត់ស្រឡាញ់ទាំង7នាក់នឹងទេតោះណាអញ្ចឹងពូយកតែ2នាក់ហ្នឹងពូសរសេរលេខ2នៅខាងភាគយកនៅខាងលើដែលគេឲ្យឈ្មោះថាភាគយកភាគយកហ្នឹងដោយសារតែពូយកនារី2នាក់នេះ តោះនេះ ត ឧទាហរណ៍ងាយយល់បំផុតជាក់ស្ដែងទៀតអត់មានអីពិបាកទេបើពូស្រឡាញ់2នាក់ពូសរសេរលេខ2ពូយក2នាក់ណាលេខ7នេះបានមកពីណាភាគបែងដោយសារតែពូបែងនេះរូបស្រីស្អាតនេះជា7នាក់តោះនេះ អឺអញ្ចឹង2នាក់ពូស្រឡាញ់2នាក់ពូយកតែ2នាក់ទេ1 2មានសក់មួយអត់សក់មួយអញ្ចឹងពូយកតែ2នាក់ពូសរសេរលេខ2នៅខាងលើបន្ទាប់មកពូខណ្ឌចែកដោយសញ្ញារបប្រ ភាគ ប្រភាគណាខណ្ឌចែកដោយសញ្ញារបប្រប្រភាគបន្ទាប់មកបានប្រភាគមួយឃើញប្រភាគអី ឃើញ ហឹមមានភាគយកផង មានភាគបែងផងហើយខណ្ឌចែកដោយសញ្ញារបប្រភាគគេឲ្យឈ្មោះថាប្រភាគណាអញ្ចឹងប្រភាគសរុបសេចក្តីមកវិញប្រភាគគឺជា ចំនួនដែលមានភាគយកនេះភាគយកឯងមើលមើលដៃពូនេះភាគយកគឺជាចំនួនដែលមានភាគយកនិងភាគបែងហើយខណ្ឌចែកដោយសញ្ញារបប្រភាគអផាមើលក្តារខៀនខណ្ឌចែកដោយសញ្ញារបប្រ ភាគ ប្រភាគទើបគេឲ្យឈ្មោះថាប្រ ភាគ ប្រភាគហើយប្រភាគនេះគេឲ្យឈ្មោះថាប្រភាគតូចជាងឯកតាណាគេឲ្យឈ្មោះថាប្រភាគតូចជាងឯកតាមូលហេតុអីដោយសារតែភាគយកនេះមើលណាដោយសារតែភាគយកនេះវាតូចជាងភាគបែងរីយ៉ាណាដោយសារតែភាគយកនេះតូចជាងភាគបែងទើបវាคล้ายទៅជាប្រភាគដែលតូចជាងឯកតាណា ប្រភេទតូចជាងឯកតាអញ្ចឹងប្រភេទតូចជាងឯកតាបន្ទាប់ពីឧទាហរណ៍ចេញមកជាប្រភេទបែបនេះហើយអញ្ចឹងគាត់ឯងមើលឃើញភាគយកទេភាគយកលេខ2មែនអត់ មាន ភាគបែងលេខ7មែនទេ មាន នេះសញ្ញារបបប្រភេទមែនអត់ មាន ហឹមអញ្ចឹងបើភាគយកនេះតូចជាងភាគបែងគេឲ្យឈ្មោះថាប្រភេទតូចជាងឯកតាបើគេសួរមួយម៉ាត់ថាតើប្រភេទតូចជាងឯកតាគឺជាប្រភេទប្រភេទណាយើងឆ្លើយមកវិញភ្លាមបឹបអាណានគឺជាប្រភេទដែលមានភាគយកណាភាគយកតូចជាងភាគបែងទើបគេឲ្យឈ្មោះថាប្រភេទតូចជាងឯកតាអត់មានអីពិបាកយល់អត់មានអី ពិបាកចូលអត់មានអីពិបាកសោះសម្រាប់ខ្លួនឯងបើសម្រាប់ពូ no អត់ពិបាកសោះមានអីពិបាកបើពូបញ្យល់ខ្លួនឯងនោះខ្លាចតែកូនឯងអត់យល់ឥឡូវពូឧទាហរណ៍ឡើងអស់ពីចិត្តអស់ពីកាយទៀតនេះណាបើកូនឯងមិនយល់ទៀតពូមិនដឹងថាត្រូវរកវិធីសាស្ត្របែបណារហូតលើកយកស្រីស្អាតមកនិយាយទៀតនេះមកបញ្យល់ទៀតនេះណាឃើញទេ រហូតលើកយកស្រីស្អាតមានសក់និងអត់សក់មកបញ្យល់ទៀតដើម្បីឲ្យយល់ទៀតណាទាំងនារីមិនស្អាតទាំងនារីមុខមិនស្អាតទាំងនារីអត់សក់និងនារីមានសក់យកមកទាំងអស់ដើម្បីកូនឯងយល់បើមិនយល់ទៀតកូនឯងសួរពូណា បាទ អញ្ចឹងសរុបសេចក្តីមកប្រភេទគឺជាចំនួនដែលមានភាគយកនិងភាគបែងហើយខំចែកដល់សញ្ញារបបប្រភេទលីរ៉េសេពីន ហើយប្រភេទនេះវាទៅជាប្រភេទតូចជាងឯកតាមូលហេតុដែលតូចអឺទៅជាតូចជាងឯកតាដោយសារតែភាគយកនេះមើលណាដោយសារតែភាគយកនេះមើលដៃពូដោយសារតែភាគយកនេះវាតូចជាងភាគបែងឃើញភាគបែងលេខ7ទេកូន ឃើញ ហឹមឃើញភាគយកមានតែលេខ2ទេ ឃើញ អញ្ចឹងភាគយកតូចជាងភាគបែងគេឲ្យឈ្មោះថាប្រភេទតូចជាងឯកតាណាមកវិញអត់មានអត់ចេះហើយក៏មានអត់ចាំដែររំលឹកទាំងអស់ស្អែកឯសក់មែនទេ មាន ថូនេះមានមែនទេ មាន ត្រៀមខ្លួនហើយតួនេះអឺដល់ណាដល់រង្វង់ហ៎ ចា អឺចាំមើលចាប់ពីការ៉េដល់រង្វង់មកច្បាស់បានប៉ុណ្ណាអាងរោគផ្ទៃកាឡាតោះនេះអឺលឺទេរីយ៉ាមកមានអត់ទាន់ត្រង់ណាទេសួរពូមក ទៅហើយមក ប្រយ័ត្នអត់ទាន់សួរអត់ចេះត្រូវរំពាត់ពូឲ្យសួរមក ទៅហើយ កត់